ត្រៀមត្រៀមប្រដាក់កូនខ្មែរគូពិសេសទី3ទឹកទី1បាទគូពិសេសទី3ទឹកទី1បង្គោលក្រហមកាន់សវណ្ណបង្គោលភៀវវត្ថាសរុនបាទឆក់ឆ្វេងម្ដាយរបស់ថាសរុនបាទលោកឆ្វេងមួយទៀតបាទលឿនមែនទែនបាទថាសរុនវាយលើក្រៅម្នាក់ផ្លែដាក់ច្រត់មួយបាទពីកាន់សវណ្ណកាប់ក្រៅមកវាយលើបាទគេតាមផ្លែមិនដាក់ទេបាទតតមួយជើងរបស់កាន់សវណ្ណសងវិញពីថាសរុនតតក្រោមទៅមកម្នាក់មួយជើងលោកលើបាទពីកាន់សវណ្ណបាទវាយលើមួយទៀតរបស់កាន់សវណ្ណលោកលើតតបាក់ក្រិតអមួយបាទណែបាទតតក្រៅរបស់ថាសរុនបាទអូសាក់កាន់សវណ្ណល្អណាស់បាទស្អាតចូលមួយដៃបាទរបស់កាន់សវណ្ណឆ្វេងស្ដាងរបស់ថាសរុនតតក្រៅជង្គង់របស់កាន់សវណ្ណតតក្រៅរបស់បាទថាសរុនហឺបាទគូទី2មិនបាញ់មិញជក់ចិត្តណាបាទចូលពេញម្ដាយបាទស្ដាមរបស់កាន់សវណ្ណលោកឆ្វេងស្ដាមរបស់កាន់សវណ្ណថាទ្រុងតតក្រោមតតក្រោមរបស់កាន់សវណ្ណអឺតាក់ច្រោរបស់ថាទ្រុនណែតតក្រោមមួយជើងរបស់ថាទ្រុនលោកលើបាទវាយឆ្វេងមួយរបស់បាក់កាន់សវណ្ណតតក្រោមមកពីថាសរុនបាទប្រើប្រើទៅបាទលឿនលឿនតតទៅមកណែបាទម៉ាស៊ីនក្តៅផ្ដៅផ្ដៅឲ្យបាទសម្រាប់អ្នកទាំងពីរតតក្រោមរបស់ថាសរុនលោកស្ដាមមកដល់គូដាពីថាសរុនវាយលើតក្រោមចាប់ទឹកទី1ទឹកទី2បាទគូពិសេសទី3ទឹកទី2ទឹកនេះជឿជាក់ថាលេងមកឆ្ងាញ់ដៃហើយបាទសម្រាប់ថាសរុននិងកាន់សវណ្ណលោកណែពេញភក្ត្រាលចូលមកដៃទីរបស់កាន់សវណ្ណតក្រោមតតសងវិញពេញស្ដាមរបស់កាន់សវណ្ណអូបាទល្អដូចគ្នាសម្រាប់អ្នកទាំងពីរបាទបើវាយអញ្ចឹងដឹងតែមានអ្នកចាញ់អ្នកឈ្នះហើយបាទហើយបងប្អូនយើងក៏សប្បាយចិត្តដែរបាទសម្រាប់ការជួយមកទស្សនានៃការផ្សាយផ្ទាល់នៅទីនេះចូលដៃរបស់កាន់សវណ្ណពេញស្ដាមរបស់កាន់សវណ្ណចូលមកដៃទៀតពេញស្ដាមសងវិញពីថាសរុនពេញ
ពេលស្នាមរបស់បាទកាន់សវណ្ណតតក្រោមពីថាសរុនតតមួយជើងទៀតបាទពីកាន់សវណ្ណពេលស្នាមបាទថាសរុនកាត់ក្រោមបន្តកាន់សវណ្ណកវៃខាងលើយកច្រត់មួយរបស់ថាសរុនវាយចូលធុងទឹកពីថាសរុនចន្ទុលត្រមេកន្លែងនេះបាទពីកាន់សវណ្ណពេញភក្ត្រារបស់ថាសរុនថាសរុនថាអីជើងយើងឈួយហើយបាទជាតិដូចខេមរៀបៀនេះពីបែដៃទីរបស់កាន់សវណ្ណអូដៃលឿនមែនតើបាទកាន់សវណ្ណនេះឆ្វេងស្ដាំទាត់ក្រៅរបស់ថាសរុនបាទចំហនៃការឈោវាយគឺល្អសម្រាប់អ្នកទាំងពីរកែរបស់កាន់សវណ្ណថាសរុនវាយលឿនក្រៅ1 2កែរបស់ថាកាន់សវណ្ណមួយបាទបោះជង្គង់វែងមួយវាយដៃមកផ្លែម្នាក់ទេឆ្វេងស្ដាំរបស់កាន់សវណ្ណចូលមកដៃស្ដាំមួយរបស់ថាសរុនថាសរុនតាត់ក្រោមមិនរង្គើទេបាទកែងបាទស្ទាំងឆាបមួយរបស់កាន់សវណ្ណកាន់សវណ្ណតាត់ចាប់ជើងជាប់ពីនៅតស្វៀនកន្លែងនេះតាត់មកជើងបាទលោកស្ដាមមកដល់របស់កាន់សវណ្ណធាក់ច្រត់ណែពីនៅតស្វៀនចូលដៃរបស់បាទថាសរុនលោកឃើញស្ដាមដៃទៅមកម្នាក់ម្ដាយបាទពេញពេញទៀងមកជ្រុងក្បែរខ្ញុំណែស្ដាមមួយរបស់កាន់សវណ្ណកាន់សវណ្ណវាយលើថាសរុនជាប់ក្រៅអូយបាទណែល្អលឿនហើយទាត់ធាក់ច្រត់ចេញបាទពីកាន់សវណ្ណបាទពីទៀតវាយលែងឈឺហើយសម្រាប់អ្នកទាំងពីរបាទស្ពឹកសាច់ហ្នឹងបាទហើយនេះឆ្វេងស្ដាំទៅមកជាប់ទៅជើងរបស់ថាសរុនធាក់ច្រត់មួយរបស់កាន់សវណ្ណថាសរុនចូលលូកឆ្វេងជាប់ស្ដាំវាយស្ដាំមួយទៀតរបស់បាទកាន់សវណ្ណជាប់ទៅជើងរបស់ថាសរុនចាប់ទឹកទី2ល្មមទឹកទី3គូពិសេសទី3ទឹកទី3ខ្មែរបបរិជីបាទអ្នកគាំទ្រគុណខ្មែរធំជាងគេនឹងបង្កើនភាពស្និទ្ធស្នាលបាទគ្រប់ការប្រកួតបាទកំ plext ជាមួយនឹងខេមរៈវាមានលោកគ្រប់ពិភពចាចាយទូទាំងប្រទេសជាតិនៃកម្ពុជាណាបាទគៀងទាត់ទៅមកម្នាក់ម្ជើងទាត់ម្នាក់ម្ជើងចាក់ច្រត់មួយរបស់ថាសរុនអូបាទថាសរុនមិនខ្ចីឈឺទេបាទបងអូនបាទកាន់សវណ្ណថាអត់ឈឺថែមមកដៃទៀតមើលចាបាទអើអើចូលចំការមីនឡូវហើយបាទអត់អីទេអត់អីទេបាទបាទអាចប្រគល់មកតទៀតបានឌឺអញ្ចឹងឲ្យបានពេញចិត្តណែទាត់ឌឺម្នាក់ក្រោមបាទហោចាំមើលនៅណាចេញមុននេះឆ្វេងស្ដាំបែបការត្រែងបាទពីកាន់សវណ្ណតែថាសរុនក៏កាប់ជើងក្រោមដែរទាត់ទៅមកម្នាក់មួយជើងបាទធាក់ច្រត់ច្បាស់ច្បាស់មែនទែនបាទសម្រាប់កាន់សវណ្ណនឹងថាសរុនណាបាទអញ្ចឹងបងប្អូនយើងសៀម្នាក់មួយបាទទាត់ចាប់ជើងកាប់គូលរុំដើមទៅហើយបាទពីកាន់សវណ្ណលសុះក្ដាំងបាញ់មែនបាទកែងពីកាន់សវណ្ណអើយដកដាវចេញពីស្រោមហើយពីណោទម្លុះភ្នំមួយទៀតទៅហើយកន្លែងនេះភ្លឹបมันជាបញ្ហាសម្រាប់ថាសរុនចូលឆ្វេងស្ដាំសងមកវិញបាទ
វាយលឺរបស់កាន់សវណ្ណអូយបាទជាតិណាស់បាទសម្រាប់គូថាសរុនកាន់សវណ្ណនេះបាទដូចខេមរាវីអញ្ចឹងព្រេងស្នាមរបស់បាទថាសរុនថាសរុនវាយធំទឹកម្ដងកាន់សវណ្ណថាអត់ឈឺរបស់អើយបាទអត់ឈឺក៏វាយដែរព្រេងស្នាមទៅមករៀងខ្លួនលោកលឺរបស់ថាសរុនថៃផត់ពីកាន់សវណ្ណតាត់ព្រេងស្នាមទៅមករៀងខ្លួនបាទយ៉ាថាសរុនគៀងទៅជ្រុងម្ខាងហើយដៃរបស់កាន់សវណ្ណលឿនលឿនវែងវែងទាត់ក្រោមអ្នកមកផ្លែឆ្វេងស្ដាំរបស់ថាសរុនពេញលោកលឺក្រោមរបស់ថាសរុនរំពងប្រច័នមួយរបស់ថាសរុនអាយ៉ាអាយ៉ាណែវាយលឺវាយស្ដាំម្ដាយរបស់ថាសរុនស្ដាំរបស់ថាសរុននោះនោះបាទវាយឆ្វេងស្នាមរបស់កាន់សវណ្ណថាសរុនទាត់ក្រោមអូយបាទ1 2ពេញពេញភក្ត្រារៀងខ្លួនឆ្វេងស្នាមរបស់កាន់សវណ្ណទាត់ក្រោមរបស់ថាសរុនវាយកលឿនរបស់កាន់សវណ្ណកាន់សវណ្ណវាយលើលើជុកកងរបស់កាន់សវណ្ណចាប់គ្រៀកជាប់ដោះចេញរួចហើយដោយដៃក្រៃនេះឆ្វេងស្នាមរបស់បាទកាន់សវណ្ណ2 3 3បាទទឹកទី4បាទខ្មែរបើវិរិជីអ្នកគ្រប់តរគុណខ្មែរបាទធំជាងគេនឹងបង្កើនភាពស្និទ្ធស្នាលគ្រប់ការប្រកួតឈានដល់កងពលទី4ហើយបាទសម្រាប់គូទី3នេះបាទអញ្ចឹងបាទលេងមកប្រាវទៀតបាទទឹកទីគូបាទទី3ទឹកទី4នេះតាត់មួយជើងរបស់កាន់សវណ្ណតាត់បាទពីថាសរុនបាទតក្រោមទៅមកវាយលឺរបស់កាន់សវណ្ណហឺតក្រោមពីថាសរុនតក្រោមបាទតែកាន់សវណ្ណយោខាងលើឆ្វេងស្នាមរបស់កាន់សវណ្ណវាយលឺឆ្វេងស្នាមទៅមករៀងខ្លួនដៃរបស់កាន់សវណ្ណចូលពេញថាសរុនតក្រោមឆ្វេងស្នាមបាទពីថាសរុនលោកលឺរបស់កាន់សវណ្ណជន្ទុលត្រមមិនផឹកបាទពីកាន់សវណ្ណវាយសងស្ដាំម្ដាយវិញបាទលឿនលឿនជិលទុកយូរគាត់ការច្រើនបាទសម្រាប់ថាសរុនបាទសងលឿនលឿនពេញស្ដាំទាត់ក្រោពីថាសរុន1 2 1 2មិនមែនឡវាយធុងទឹករបស់កាន់សវណ្ណពេញស្ដាំវាយខាងលើញ៉ាមកពីថាសរុនលូវាយលើពេញពេញភក្ត្រាឡោបាទពីបាក់កាន់សវណ្ណណែចូលពេញម្ដាយរបស់បាថាសរុនអូយចូលសងឆ្វេងស្នាមវិញរបស់កាន់សវណ្ណឆ្វេងឆ្វេងស្នាមរបស់កាន់សវណ្ណឆ្វេងស្នាមមួយទៀតរបស់កាន់សវណ្ណបាទមិនខ្ចីឈឺបាទមុខក្រាស់មែនទែនបាថាសរុននេះបាទណែចូលដៃមួយទៀតអូឆ្វេងស្នាមរបស់បាទកាន់សវណ្ណលូវាយលឺរបស់បាទកាន់សវណ្ណឆ្វេងស្នាមសោមកពីថាសរុនយ៉ាពេញភក្ត្រាមួយទៀតរបស់កាន់សវណ្ណវាយលឺឆ្វេងជាប់ក្រោមម្នាក់មួយជើងលូឆ្វេងស្នាមរបស់ថាសរុន
្ដាមរបស់កាន់សវណ្ណកេងដល់ក្រៅរបស់ថាស្រុនកាន់សវណ្ណគេបៃខាងលើបាទតពីណូតស្វៀនតបជើងបាទពីថាស្រុនអូយបាទតើអើយតតទៅមកមែនអត់មកជើងអាយ៉ាយ៉ាឈប់លេងចូលហើយបាទមួយពីរបីបួនប្រាំប្រាំមួយប្រាំពីរប្រាំបីចាប់ទឹកទី4មាញ់មិញបាទចុងទឹកមាញ់មិញលេងមួយជើងរបស់ថាសរុនបាទឥឡូវនេះបាទកាន់សវណ្ណបាទមិនអាចបន្តដំណើរទៅមុខទៀតបានទេបាទបាទយើងមើលរូបភាពជាសិនសិនបាទនេះកាប់មួយជើងកន្លែងនេះហើយបាទនេះតាត់របស់កាន់សវណ្ណបាទថាសរុនតាត់ជើងក្រោមបាទនិយាយទៅតាត់ទៅតាត់មកមាញ់មិញបាទបាទអូយបាទល្អមែនតើបាទសម្រាប់អ្នកទាំងពីរទៅលេងរួចហើយបាទទៅមុខលេងរួចចាំមកជើងបាញ់ហ្នឹងគឺល្មួក្ពើហ្មងបាទឥឡូវនេះបាទក៏សូមផ្ដល់ជូននាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការចា៎ខ្ញុំសូមអរគុណបងកុលខៀវថាសរុន